ស្រាប់អាបងវានេះអាបងថៃវានេះគេអង្គុយនឹងក្រួយនឹងមួយថ្ងៃហើយគេធ្វើបាបកូនរឿងហ្នឹងគេធ្វើបាបគេធ្វើបាបណាស្រាប់តែអាបងថ្លៃហ្នឹងវាអង្គុយគៀនកលៀតហ្នឹងយូរហើយវាក៏ងើបឈរទៅវាក៏និយាយហើយអាបងថ្លៃហ្នឹងអាយុតែ30ជាងទេ38 39ទេហើយចាស់ចាស់នៅនឹងទាំងអស់វាតាំងខ្លួនថាវាអ្នកចេះវាងើបឈរឆ្ងក់វាក៏និយាយចេះកុំពជាយូរពេកវានិយាយណាវាថាអើយវ៉ាអើយវ៉ា វ៉ានឹងអ៊ំណាវាថាអ៊ំអ៊ំអើយមិនបាច់ពជាពេកទេតែវាត្រូវបានគឺបានហើយទៅវាចាប់បានអាវាសោតទាត់វាបានហើយវាឆ្កុយចេញមកតែឯងអញ្ចឹងណាវាឆ្កុយចេញមកតែឯងចាស់ចាស់ខាងកូនកន្លោះអត់ណយដែរចាស់ចាស់ខាងកូនកន្លោះអត់ណយដែរក៏មានម្នាក់នឹងលូកមាត់មកនិយាយសុំឲ្យបញ្ចេញឈ្មោះឲ្យលើកមាត់លូកមាត់មកនិយាយតទល់មកបងថ្លៃហ្នឹងថាតាសោតត្រូវវាបានហើយតែបើសិនជាសោតមិនត្រូវវាបាក់មុខខេឡូយកកូនកន្លោះទៅវិញហីគេផ្លយមាត់ដែរគេឆៅដែរហើយយកបានបានយកមិនបានទេយកកូនកន្លោះទៅភូមិវិញលើកទី3លើកទី4ចាប់ផ្ដើមចាប់ចាប់និយាយម្ដងទៀតដល់ពេលចាប់និយាយម្ដងទៀតតាមួយដែលគាត់ចាប់ដៃកូនកន្លោះហ្នឹងណាគាត់ថាយកបានណាគាត់ថាយកបានខាងកូនស្រីនឹងចាស់ទុំខាងស្រីនឹងគាត់ថាបានយកអញ្ចឹងសាក់សីដឹងឮថាយកបានហើយវាងាត់តាត្រូវគ្រាប់ហ្នឹងវាងាត់តាត្រូវគ្រាប់ហ្នឹងវាថាស្ដាប់អត់ច្បាស់វាថាស្ដាប់អត់ច្បាស់វាចង់ធ្វើបាបគេហ្មងវាថាវាស្ដាប់អត់ច្បាស់ទេអញ្ចឹងណាវាក៏ទៅចេះមូលហេតុដែលវាជំទាស់ដោយសារអីវាស្ដាប់អត់ច្បាស់ហើយវាមានសិទ្ធិនៅក្នុងយ៉ាងក្នុងការនិយាយដោយសារអីវាអាសលីអ្នកទទួលវាបងប្អូនចាស់ចាស់នៅនឹងសំបីតាចាស់ចាស់ខាងស្រីមើលមុខវាចេះដល់ថ្នាក់គេមើលមុខគេថាបានហើយយកទៅវាចង់កាច់មូលហេតុដែលវាចង់កាច់ដោយសារអីអត់កូនវាចង់កាច់ខាងប្រុសនៅខ្សែខាងប្រុសគ្នាក្រហើយវានឹងក៏មិនមានណាស់ណាដែរស្មាតោមិនមែនថាចង់និយាយមើងងាយទេតាមតែម៉ែនិយាយមកដបោប្រក់មេឃដែរទេតែសបើមសបើមណាដល់ពេលអញ្ចឹងខ្លួនឯងថាចាស់ចាស់គេថាបានហើយយកបានហើយប៉ុណ្្នឹងយកបានហើយកុំយូរពេកកុំឆ្ងាយពេកប្តីប្តីស្រាប់តែប្តីខ្ញុំងាកមុខមកសួរខ្ញុំពីណាគេសួរថាខ្ញុំនឹងពីណាគេដល់ពេលអញ្ចឹងខ្ញុំថាមិនសួរនឹងពីណាគេអញ្ចឹងស្រាប់តែប្តីខ្ញុំនឹងវាមើលអញ្ចឹងមើលទៅថាមិនមែនផ្ទះអញទេគេថាមិនមែនផ្ទះអញទេយល់អត់ថាមិនមែនផ្ទះអញទេស្រាប់តែមិនមែនផ្ទះអញទេស្រាប់តែប្តីខ្ញុំងើបឈរអញ្ចឹងស្រេចជេរលិនហ្មងជេរលិនថាមីកំឡាយមីអាបមីធ្មប់ជេរខ្ញុំមីអាបមីធ្មប់ហើយទីទៅទៅផ្ទះអញ្ចឹងណាដល់ពេលអញ្ចឹងតលេទៅខាងប្រុសកូនកំពុងបែកវីអាចកូនហៀទឹកមកដូចឆ្កែអញ្ចឹងហៀទឹកមកដូចឆ្កែអញ្ចឹងកូនអាបងថ្លៃហ្នឹងធ្វើអាបងថ្លៃហ្នឹងអ្នកធ្វើស្រកងមាសអូស្រកងមាសទីគុណណាកណាចង់ផ្លិចហ្នឹងដូចជាស្រកងមាសហ្នឹងឯងភូមិទ្រាកំពង់ចាមគេហៅតាមចាំគេហៅថាប្លៃងោកប្លៃងោកហ្នឹងស្រុកលើគេហៅថាស្រុកលើអញ្ចឹងណាអញ្ចឹងអ្នកម៉ែគាត់នៅហ្នឹងហ្នឹងនៅក្នុងភូមិរបស់អ្នកម៉ែគាត់គេមានកម្មវិធីមួយហ្នឹងគឺគេភ្ជាប់ពាក្យគេអត់តន់ការទេបងប្អូនការពិតទៅអត់ការហ្មងគឺម៉ែឪសងខាងគេចង់ឲ្យការតែដោយសារតែពីរអ្នកគាត់ហ្នឹងគឺបានរួមមេត្រីជាមួយគ្នាមុនការគាត់បានរួមមេត្រីមុនការអញ្ចឹងណាដល់ពេលអញ្ចឹងទៅគេអត់បានការវិញគេអត់ការទេដោយគេធ្វើកម្មវិធីមួយដែលនៅតាមបែបបងប្អូនអ៊ីស្លាមគេហៅថាកបលកបលហ្នឹងបើខ្មែរយកដូចសែនអញ្ចឹងណាសែនឲ្យបងប្អូនដឹងចាស់ទុំគេដឹងលឺអញ្ចឹងណាទី1ទី2ខាងប្រុសហ្នឹងក៏គ្នារៀងក្រខ្សត់អញ្ចឹងណាយ៉ាកូបសាលីហ្នឹងគាត់រៀងក្រខ្សត់អញ្ចឹងគាត់អត់សូវមានថវិកាអីនៅក្នុងការរៀបមង្គលការទេអ្នកនរគ្នាដល់ពេលអញ្ចឹងទៅតលៀមទលាប់ប្រពៃណីរបស់បងប្អូនអ៊ីស្លាមនៅពេលដែលគេការឬក៏ពេលគេទៅខ្វល់អីចឹងគឺខាងប្រុសដូចថានៅស្រុកខុសគ្នានៅស្រុកខុសគ្នាឬក៏នៅក្នុងស្រុកតែមួយក៏ដោយក៏ត្រូវតែឲ្យខាងប្រុសហែទៅផ្ទះខាងស្រីដែរតលៀមទលាប់គឺគេខាងប្រុសហែទៅខាងស្រីមិនថាការឬខ្វល់ឬក៏ហេតុផ្សេងគ្នាទេឬក៏នៅក្នុងភូមិនឹងក៏ដោយតែបើថាផ្ទះជាប់គ្នាបែបអីតែក៏លោផ្ទះឆ្ងាយគ្នាក៏ខាងកូនប្រុសត្រូវតែហែទៅខាងកូនស្រីដែរអញ្ចឹងនៅពេលដែលខាងប្រុសហែទៅខាងខាងស្រីច្បាស់ជាមានចាស់ព្រឹទ្ធាចារ្យខាងប្រុសចាស់ចាស់អ្នកភូមិឬក៏កន្លោះកន្លោះគ្នាគាត់នឹងជូនខាងប្រុសដើម្បីទៅជាប់ពាក្យទៅការឬក៏ទៅកវលខាងស្រីយល់អត់អញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់មករឿងនេះតាមដែលខ្ញុំចាំរឿងរបស់ម៉ែទីម៉ាស់រឿងរបស់គាត់ទាំងពីរពាក់ព័ន្ធជាមួយនឹងរឿង ស្រុកស្រុកភូមិរកានឹងមួយភូមិរកានឹងមួយនិងស្រុកភូមិភូមិកងបាននឹងមួយទៀតពីរដែលជាប់គ្នាហ្នឹងណាអញ្ចឹងយ៉ាអូនដល់ពេលអញ្ចឹងទៅពុកក៏គាត់ហ្នឹងរបៀបដូចថាគេក៏បានអញ្ជើញគាត់ពុកក៏គាត់ត្រូវទៅម៉ែក៏គាត់ត្រូវទៅដែរបើនិយាយទៅម្លងពីផ្ទះគាត់ហ្នឹងប្រហែលជា5 6ផ្ទះទេម្លងពីផ្ទះរបស់ម៉ាក់ពុកយ៉ាហ្នឹងណាតាមប្រហែល5 6ផ្ទះហេតែអេលមួយដែលជាឪពុកហ្នឹងក៏បានអញ្ជើញអ្នកម៉ែទីម៉ាស់ជាមួយនឹងពុកយ៉ាដោយសារតែគេដឹងថាពុកយ៉ាគាត់ជាអ្នកចេះអ្នកម៉ែក៏គេចេះមូលហេតុដែលឪពុកខាងប្រុសត្រូវអញ្ជើញអ្នកម៉ែទីម៉ាស់និងពុកយ៉ាទៅដោយសារអីអូនឯងដឹងអត់នៅពេលដែលពាក្យថាខ្ពល់មួយណាខ្ពល់ឬក៏សែនខាងប្រុសដែលត្រូវទៅសែនខាងស្រីហ្នឹងណាអ្នកទាំងអស់គ្នាខាងស្រីខ្លះខូចអ្នកខ្លះគេខូចណាគេឲ្យយើងសូត្រតាមគេមានអ្នកខ្លះគេកង់កាត់គេអត់ចង់ឲ្យយើងពីរអ្នកនឹងបានគ្នាទេគេធ្វើបាបយើងទីមួយគេឲ្យយើងសូត្រត្រូវទីពីរគេឲ្យយើងអីគេហៅទទួលនិកាសទទួលនិកាសហ្នឹងអ្នកខ្លះវាអត់ឲ្យយើងទទួលបានទេវាក៏លុកយើងហ្មងណាដល់ពេលអញ្ចឹងសួរតែបងប្អូនអ៊ីស្លាមទៅដឹងរឿងហ្នឹងអញ្ចឹងប្រុសប្រុសពេលដែលទៅកបលខាងគេភាគច្រើនយើងខ្លាចដែរព្រោះអីខាងស្រីខ្លាចគេចាប់យើងអញ្ចឹងមូលហេតុនឹងហើយមិនថាតែគេហៅពុកយ៉ាឯងសូម្បីតែនៅស្រុកណាក៏ដោយពេលដែលទៅកបលខាងស្រីគឺគេតែងតែតាអាទួនតានឹងអញ្ជើញអញ្ជើញគ្រូអ្នកដែលចេះដឹងអ្នកដែលដឹងធម៌អាច្រើនទៅជាមួយព្រោះអីខ្លាចបាក់មុខស្រុកគេយល់អត់ឬក៏ខ្លាចបើប៉ះស្រុកណាអ្នកលេងអាគមផងរត់តែគេបាក់អាចទៀតកូនបើគេដឹងថាអូយភូមិខាងស្រីហ្នឹងមានអ្នកចេះអលង្កៈចេះមន្តអាគមច្រើនហ្នឹងគេរត់តែយើងដឹងស្រួលទេអញ្ចឹងតតែមានអ្នកចេះទៅជាមួយអ្នកទាំងនេះបើអត់ជឿខ្ញុំគ្រប់គ្នាសួរបងប្អូនអ៊ីស្លាមគឺអញ្ចឹងហ្មងតែប៉ិតគេមិនចង់ធ្វើបាបគេគ្រាន់តែចង់កាត់យើងលេងចង់ដឹងយើងចេះមិនចេះណាអ្នកទាំងអស់គ្នា Yes ដល់ពេលអញ្ចឹងទៅវាជាមូលហេតុមួយដែលខាងឪពុកខាងប្រុសហ្នឹងបានមកហៅពុកយ៉ាដោយសារតែគេដឹងថាពុកយ៉ាលោកចេះលោកចេះលោកអីចឹងណាក៏ហៅទៅពុកយ៉ាគាត់មានអ្នកកណាញ់អីដល់នេះគាត់មិនមានអ្នកកណាញ់ទេគាត់ក៏ទៅគាត់ថាថ្ងៃណាអីថ្ងៃណាចឹងថ្ងៃជីបថ្ងៃភ័ស្ថ្ងៃភ័ស្ហ្នឹងត្រូវជូនកូនកន្លោះទៅហើយទៅខាងភូមិកោបានហ្នឹងដើម្បីទៅអីកពលទៅអីចឹងណាអ្នកនរនេះពុកយ៉ាក៏គាត់អត់ដឹងរឿងហ្នឹងដែរនិយាយរួមគាត់មិនដឹងរឿងក្មេងៗវាធ្វើអីជាមួយគ្នាវាលើសលួអីគាត់អត់ដឹងទេយល់អត់គាត់អត់ដឹងទេស្រាប់តែដល់ថ្ងៃទៅដល់ថ្ងៃទៅនោះផ្ទះខាងកូនកន្លោះហ្នឹងគេជួលឡានគេជួលឡានអាឡានសេរីឡាននីសាន់អាមួយបាំងកន្លះពីរបាំងកន្លះហ្នឹងជួល3ឡានដើម្បីហែទៅហែកូនកន្លោះហ្នឹងទៅផ្ទះខាងកូនកំមុំហ្នឹងពុកយ៉ាក៏គាត់ជិះឡានហ្នឹងទៅជាមួយគេដល់ពេលជិះទៅជាមួយគេហ្នឹងពុកយ៉ាក៏គាត់សួរគាត់សួរអញ្ចឹងណាគាត់សួរថាកូនកំមុំហ្នឹងអ្នកស្រុកហ្នឹងមិនដែរអីមិនដែរគេធូធីអត់អញ្ចឹងណាធម្មតាចាស់ចាស់យើងសួរគ្នាស្រាប់តែឪពុកខាងកូនកន្លោះហ្នឹងក៏គេឆ្លើយគេថាខាងស្រីហ្នឹងមិនជាមានអីណាស់ណាទេអញ្ចឹងណាថាមិនជាមានអីណាស់ណាទេពុកខាងប្រុសហ្នឹងហៅពុកយ៉ាហ្នឹងហៅពុកយ៉ាហ្នឹងអញ្ញាអញ្ចឹងខាងប្រុសហ្នឹងហៅពុកយ៉ាហ្នឹងអញ្ញាអញ្ញាប្រុសអញ្ញាស្រីបងប្រុសបងស្រីហៅអ្នកម៉ែទីម៉ាស់អញ្ចឹងដល់ពេលអញ្ចឹងក៏ប្រាប់ថាអញ្ញាខាងស្រីហ្នឹងគេមិនសូវជាមានអីណាស់ណាទេហើយលិនលិនតាអញ្ញាមកនេះលិនអញ្ជើញអញ្ញាមកជាមួយនេះលិនប្រាប់ការពិតដោយសារតែបងថ្លៃម្នាក់ស្រីកូនប្រសាលិនហ្នឹងកូនប្រសាខ្ញុំហ្នឹងបងថ្លៃវាហ្នឹងគ្រូគ្រូអាគមតែគាត់មិនបានចោទគេថាធ្វើអីទេណាតែគ្រាន់តែថាគ្រូអាគមអលង្កៈបងថ្លៃវាហ្នឹងចាមនៅវៀតណាមចាមនៅវៀតណាមហើយចេះអលង្កៈអញ្ចឹងណាគាត់ថាអូគាត់យល់អញ្ចឹងបានតាគាត់ហៅគាត់ទៅគាត់ថាមិនអីទេយើងធ្វើតែធម្មតាទៅយើងសូត្រឲ្យត្រូវអីគេគេហៅរកុនអ៊ីម៉ាន់រកុនអ៊ីស្លាមអីហ្នឹងសូត្រឲ្យតែត្រូវទៅយល់អត់ឲ្យទៅត្រូវទៅគេមិនកាត់អីយើងទេដល់ពេលចឹងទៅក៏នាំគ្នានិយាយប្រោកប្រាជ្ញគ្នាតាមឡានឯនោះរហូតទៅដល់នោះចឹងទៅក៏មកដល់ហ្នឹងវាចន្លោះខ្ទង់ម៉ោងចិត្តអសគេសរហូតកាលម៉ោង12ថ្ងៃត្រង់គេត្រូវថ្វាយអង្គមយល់អត់អញ្ចឹងខាងកូនកន្លោះមកដល់ផ្ទះកូនកំមុំភ្លាមគេក៏អត់បានរៀបចំអីទាំងអស់ដែរកូនគេអត់រៀបចំអីទេគេនាំគ្នាប្រុសប្រុសគេទៅថ្វាយអង្គមគេទៅថ្វាយអង្គមនៅវិហារសិនអញ្ចឹងនៅតែស្រីស្រីអីចឹងណាកូននៅតែស្រីស្រីអីចឹងទៅដល់ពេលចឹងទៅកូនឯងយល់ថាពុកយ៉ាហ្នឹងធម្មតាគាត់ជាចាស់ទុំមកពីខាងកូនប្រុសអញ្ចឹងគាត់មិនត្រូវរាក់ទាក់ចាស់ទុំខាងស្រីគាត់ក៏ដើររាក់ទាក់គាត់ចាមគេហៅថាចាប់ស្លាមគ្នាគេប្រាប់ស្លាមគេចាប់ដៃគ្នាគាត់ដើរចាប់ដៃគេអញ្ចឹងរាក់ទាក់គ្នាជាមួយគេហ្នឹងហើយគាត់ក៏មិនដឹងថាមួយណាបងថ្លៃមួយណាឪកូនកំមុំដែរគាត់អត់ដឹងទេយល់អត់តើតែហ្នឹងហើយឪពុកខាងកូនកន្លោះហ្នឹងប្រាប់ថាអូអ្នកនេះឪកូនកន្លោះអ្នកនេះបងថ្លៃអីចឹងទេបានដឹងណាវ៉ាឡៃគុំស្លាមបងដល់ពេលអញ្ចឹងទៅគាត់ឯងយល់ថាពុកគាត់មនុស្សគាត់តើតែអ្នកឯងធ្វើគាត់មុនបានគាត់ធ្វើវិញមនុស្សពុកយើងដឹងចរិតគាត់ដែរគាត់មិនងាយទេ ស្រាប់តែឡើងទៅថ្វាយគុំនៅវិហារដល់ពេលអញ្ចឹងអ្នកទាំងអស់គ្នាក៏ពុកពុកពុកយ៉ាយើងគាត់ជាអ្នកដែលដឹកដៃកូនកន្លោះឡើងផ្ទះកូនក្រមុំស្ដាប់ណាពីកន្លែងហ្នឹងទៅស្ដាប់ពុកយ៉ាគាត់អ្នកដឹកដៃកូនកន្លោះហ្នឹងឡើងទៅផ្ទះកូនក្រមុំគាត់ដឹកឡើងទៅដល់ភ្លាមនៅលើផ្ទះហ្នឹងមនុស្សចង់30 40នាក់ផ្ទះមកល្មមដែរសឹងតែបាក់ផ្ទះស្កត់មកវិញសឹងតែអង្គើផ្ទះអ្នកទាំងអស់គ្នាចាំបានរឿងដែលខ្ញុំនិយាយរឿងអ្នកម៉ែទីម៉ាស់ផ្ទះម្ដាយបាក់សសរផ្ទះគេអត់អញ្ចឹងពុកយ៉ាគាត់ក៏ដឹកដៃឡើងទៅដល់ពេលឡើងទៅមានទាំងចាស់ទុំខាងកូនកំមុំមានទាំងចាស់ទុំខាងកូនកន្លោះគឺនឹងអង្គុយជុំគ្នាកូនកន្លោះអង្គុយទល់មុខជាមួយនឹងអ្នកចេះចាស់ប្រតិចាររបស់ខាងកូនកំមុំគឺអង្គុយនិយាយគ្នាគេអង្គុយភ្ជាប់ភ្ជាប់នេះគេហៅនិកាសគេចាប់ផ្ដើមសួរពុកយ៉ាគាត់អង្គុយខាងស្ដាំស្ដាំកូនកន្លោះកូនកន្លោះអង្គុយទល់មុខជាមួយនឹងចាស់ខាងស្រីចាស់ចាស់ខាងស្រីក៏ចាប់ផ្ដើមសួររកុនអ៊ីម៉ានរកុនអ៊ីស្លាមចាប់ផ្ដើមសួរណាគេចាប់ផ្ដើមសួរសួរចុះសួរឡើងសួរចុះសួរឡើងអត់ត្រូវគេងាកចាស់ប្រតិចាខាងស្រីហ្នឹងគេងាកសួរខាងដូចថាអ្នកដែលនៅនឹងអស់ចាត់ទុកថាជាសាក្សីអញ្ចឹងគេងាកសួរគេសួរមានអ៊ីម៉ាំមានបជួយមានអីចឹងគេសួរអ្នកដែលចាស់ខាងកូនកំមុំចាប់ដៃកូនកន្លោះហ្នឹងគេសួរថាយកបានអត់អញ្ចឹងតន់ទេអ្នកដែលឆ្លើយមកអ្នកដែលឆ្លើយមកដូចនឹងអ្វីដែលពុកកូនកន្លោះនិយាយចឹងស្រាប់តែគេឆ្លើយមកខាងយើងកូនកន្លោះឆ្លើយថាយកបានតែខាងកូនកំមុំគេឆ្លើយច្រើនជាងគេថាយកអត់បានអញ្ចឹងពុកយ៉ាថាម្ដងទៀតសួរបងប្អូនអ៊ីស្លាមរឿងហ្នឹងស្គាល់ដឹងច្បាស់ហ្មងមែនអត់បងប្អូនអ៊ីស្លាមមែនទេរឿងហ្នឹងឯងវាអញ្ចឹងមែនអត់ពុកយ៉ាក៏ថាម្ដងទៀតអញ្ចឹងបើយកអត់បានម្ដងទៀតយកលើកទី2តានឹងអ្នកនិយាយតានឹងហ្មងអ្នកនិយាយយកអត់បានលើកទី2ណាពុកយ៉ាក៏គាត់និយាយពុកយ៉ាគាត់ក៏និយាយទៅចេះឲ្យកូនកន្លោះសម្រាប់បន្តិចទៅគេលោកគ្នាភ័យគ្នាភ័យគ្នានិយាយអត់រួចតាមវាមិនតាន់ឲ្យគ្នាសម្រាប់សិនទៅអីតាន់អើឲ្យឡងថាអើសម្រាប់សិនសម្រាប់បន្តិចសិនណាក៏និយាយសើចលេងនៅនឹងអស់គ្នាទាំងខាងកូនកន្លោះទាំងខាងកូនកំមុំចាស់ទុំសងណានិយាយគ្នាលេងសើចធម្មតាទេស្រាប់តែអាបងវានេះអាបងថៃវានេះគេអង្គុយនឹងក្រួយនឹងមួយថ្ងៃហើយគេធ្វើបាបកូនរឿងហ្នឹងគេធ្វើបាបគេធ្វើបាបណាស្រាប់តែអាបងថ្លៃហ្នឹងវាអង្គុយគៀនកលៀតហ្នឹងយូរហើយវាក៏ងើបឈរទៅវាក៏និយាយហើយអាបងថ្លៃហ្នឹងអាយុតែ30ជាងទេ38 39ទេហើយចាស់ចាស់នៅនឹងទាំងអស់វាតាំងខ្លួនថាវាអ្នកចេះវាងើបឈរឆ្ងក់វាក៏និយាយចេះកុំពជាយូរពេកវានិយាយណាវាថាអើយបាអើយបា បានឹងអ៊ំណាវាថាអ៊ំអ៊ំអើយមិនបាច់ពជាពេកទេតែវាត្រូវបានគឺបានហើយបើចាប់បានថាវាសោតទាត់វាបានហើយវាឆ្កុយចេញមកតែឯងអញ្ចឹងណាវាឆ្កុយចេញមកតែឯងចាស់ចាស់ខាងកូនកន្លោះអត់ណយដែរចាស់ចាស់ខាងកូនកន្លោះអត់ណយដែរក៏មានម្នាក់នឹងលូកមាត់មកនិយាយសុំឲ្យបញ្ចេញឈ្មោះឲ្យលើកមាត់លូកមាត់មកនិយាយតទល់មកបងថ្លៃហ្នឹងថាតាសោតត្រូវវាបានហើយតែបើសិនជាសោតមិនត្រូវវាបាក់មុខខេឡូយកកូនកន្លោះទៅវិញហីគេផ្លយមាត់ដែរគេឆៅដែរហើយយកបានបានយកមិនបានទេយកកូនកន្លោះទៅភូមិវិញងាប់គេសឿងដែរគេអ្នកចេះដែរកូនភូមិគេអ្នកចេះភូមិទ្រាអ្នកចេះច្រើនណាស់ដល់ពេលអញ្ចឹងអាកូនកន្លោះហ្នឹងអាអាបងថ្លៃហ្នឹងណាអាបងថ្លៃខាងស្រីហ្នឹងណាកូនវាស្កាត់មាត់វាអត់និយាយទេវាក៏អង្គលខិតចូលមកចិត្តវាខិតចូលមកចិត្តណាកូនដល់ពេលអញ្ចឹងទៅក៏ចាប់លើកទី3លើកទី4ណាយល់ទេលើកទី3លើកទី4ចាប់ផ្ដើមចាប់ចាប់និយាយម្ដងទៀតដល់ពេលចាប់និយាយម្ដងទៀតតាមួយដែលគាត់ចាប់ដៃកូនកន្លោះហ្នឹងណាគាត់ថាយកបានណាគាត់ថាយកបានខាងកូនស្រីនឹងចាស់ទុំខាងស្រីនឹងគាត់ថាបានយកអញ្ចឹងសាក់សីដឹងលឺថាយកបានហើយវាងាត់តាត្រូវគ្រាប់ហ្នឹងវាងាត់តាត្រូវគ្រាប់ហ្នឹងវាថាស្ដាប់អត់ច្បាស់វាថាស្ដាប់អត់ច្បាស់វាចង់ធ្វើបាបគេហ្មងវាថាវាស្ដាប់អត់ច្បាស់ទេអញ្ចឹងណាវាក៏ទៅចេះមូលហេតុដែលវាជំទាស់ដោយសារអីវាស្ដាប់អត់ច្បាស់ហើយវាមានសិទ្ធិនៅក្នុងយ៉ាងក្នុងការនិយាយដោយសារអីវាអាសលីអ្នកទទួលវាបងប្អូនចាស់ចាស់នៅនឹងសំបីតាចាស់ចាស់ខាងស្រីមើលមុខវាចេះដល់ថ្នាក់គេមើលមុខគេថាបានហើយយកទៅវាចង់កាច់មូលហេតុដែលវាចង់កាច់ដោយសារអីអត់កូនវាចង់កាច់ខាងប្រុសនៅស្អីខាងប្រុសគ្នាក្រហើយវានឹងក៏មិនមានណាស់ណាដែរស្មាតោមិនមែនថាចង់និយាយមើងងាយទេតាមតែម៉ែនិយាយមកដបប្រក់មេឃដែរទេតែសបើមសបើមណាដល់ពេលអញ្ចឹងខ្លួនឯងថាចាស់ចាស់គេថាបានហើយយកបានហើយប៉ុណ្្នឹងយកបានហើយកុំយូរពេកកុំឆ្ងាយពេកកុំវែងឆ្ងាយកុំតុងវែងឆ្នាំងវែងណាយប់យំសបិនច្រើនទេទៅប៉ុណ្្នឹងបានទេគេយកហើយ ចាស់ចាស់គេលើកដៃសូត្រទូអត់ទាំងអស់វាអត់លើកដៃទេវាចុះពីលើផ្ទះនឹងមកវាមិននិយាយអីទេវាមិននិយាយអីទេកូនដល់ពេលអញ្ចឹងកូនកន្លោះហ្នឹងមិនត្រូវនៅផ្ទះខាងកូនក្រមុំអីណាអញ្ចឹងចាស់ចាស់កូនកន្លោះគេនាំគ្នាមកវិញអស់វានៅតែបងប្អូនសាច់ដូចថាបងប្អូនបកើតគេពូម៉ាក់គេខាងកូនកន្លោះហ្នឹងគេនៅកណ្ដោមួយយប់ពីរយប់សិនអញ្ចឹងណាបានគេមកតាមក្រោយអញ្ចឹងណាក៏នៅប្អូនណាយនៅគ្មានបានទេខ្ញុំប្រាប់ខ្ពល់ពេលថ្ងៃណាពេលថ្ងៃអាសៀលយប់ឡើងកូនកន្លោះរត់ចុះពីលើផ្ទះនៅអត់បាននៅអត់បានទេកូនមូលហេតុអីហ៎ម្ដាយកូនកន្លោះក៏នៅខាងកូនស្រីហ្នឹងលើកលែងតែឪពុកឯឪពុកមកវិញហើយបងប្អូនកូនកន្លោះគេនៅកូនឯងយល់ថាល្ងាចឡើងគេធ្វើច្បូបងប្អូនរបៀបគេហូបបាយជុំគ្នាសាច់ញាតិសាច់សាច់ញាតិសាច់ថ្លៃសាច់អីនេះគេហូបបាយជុំគ្នាទេកូនកន្លោះមួយកូនកំមុំគ្នាស្រឡាញ់គ្នាហើយកូនណាស្រឡាញ់គ្នាហើយស្រាប់តែហូបបាយហើយកូនកន្លោះកូនកំមុំហ្នឹងគេឲ្យឡើងទៅផ្ទះទៅឡើងទៅហើយយើងនិយាយថាឡើងសំតនេកទៅឡើងទៅរហូតដល់ម៉ោង9យប់ម៉ោង9យប់ណាកូនស្រាប់តែលឺស្រាប់តែលឺកូនកន្លោះហ្នឹងវាយំកូនកន្លោះហ្នឹងវាយំណាវាយំវាយំវាយំស្រាប់តែម្ដាយហ្នឹងក៏ក៏សួរថាឯងយំរឿងអីធំហើយហ្នឹងឯងឯងខ្វល់ហើយឯងកាឯងយំអីគេស្រាប់តែកូនកន្លោះហ្នឹងនឹងឆ្លើយថាមិនទេម៉ាក់ទៅផ្ទះទៅផ្ទះវិញទៅផ្ទះវិញចាស់ចាស់ទាំងអស់ទាំងខាងកូនកំមុំទាំងខាងកូនកន្លោះស្មានតែវាឆ្លោះគ្នាតែតែឯងឆ្លោះគ្នាអីកូនឯងទំតែឯងឆ្លោះគ្នាអញ្ចឹងទៅអីថាមិនមែនទេសួរតែកាន់មីអូនសួរតែប្រពន្ធណាថាម្នាក់វាកើតអីបានវាយំហើយឆ្លោះគ្នាអីថាអត់មានបានឆ្លោះទេសត្វថាអត់មានឆ្លោះទេសួរតែកើតអីថាដំបងឡើយស៊ីបាយហើយនឹងឡើងមកបន្ទប់ហើយថាបំរុងអញ្ចឹងហើយខាងប្រុសហ្នឹងគ្នាហ្នឹងក៏អង្គុយចុងក្រេចេះដូចថាក្រេដេកគ្នាអង្គុយអញ្ចឹងណាអង្គុយអញ្ចឹងគ្នាសោតយល់ទេសោតស្រាប់តែសោតងាកហ្នឹងខ្ញុំក៏ហៅថាហៅប្តីណាប្តីអញ្ចឹងណាអាយផ្សាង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 នឹងប្តីប្តីប្តីស្រាប់តែប្តីខ្ញុំងាកមុខមកសួរខ្ញុំពីណាគេសួរតែខ្ញុំនឹងពីណាគេដល់ពេលអញ្ចឹងខ្ញុំថាមិនសួរនឹងពីណាគេអញ្ចឹងស្រាប់តែប្តីខ្ញុំនោះវាមើលអញ្ចឹងមើលទៅថាមិនមែនទេអញទេគេថាមិនមែនទេអញទេយល់អត់ថាមិនមែនទេអញទេសត្វតែមិនមែនទេអញទេស្រាប់តែប្តីខ្ញុំងើបឈរអញ្ចឹងស្រេចជេរលិនហ្មងជេរលិនថាមានកំឡាយមានអាបមានធ្មប់ជេរខ្ញុំមានអាបមានធ្មប់ហើយទីទៅទៅផ្ទះអញ្ចឹងណាដល់ពេលអញ្ចឹងតលេទៅខាងប្រុសកូនកំពុងបែកវីអាចកូនហៀទឹកមកដូចឆ្កែហៀទឹកមកដូចឆ្កែអញ្ចឹងកូនអាបងថ្លៃហ្នឹងធ្វើអាបងថ្លៃហ្នឹងអ្នកធ្វើបើគុំស្លាប់កូនណាខាងប្រុសកូនវាមិនវែងវាមិនវែងណាកូនណាវាបែកប៊ីហៀអាចវាប្រកាត់កូនវាក៏ត្រាក់វាហែកក្អៅវាហែកអុយអូយកូនវាឃើញមុខកូនស្រីវាថាអញអាកថ្ងៃលើនេះអាកថ្ងៃលើហ្នឹងកូនហើយនៅអត់សុកទេហៀមាត់ហៀទឹកមាត់ហៀអីចាស់ចាស់នៅនឹងគេដឹងថាអលងាគេដឹងថាត្រូវគេដឹងថាត្រូវអញ្ចឹងណាខាងម្ដាយកូនកំមុំម្ដាយឪពុកខាងកូនកំមុំកូនគេអត់អីទេក៏គេឃើញស្ថានភាពអញ្ចឹងគេថាគេប្រាប់តឡងថាតឡងយកវាទៅផ្ទះសិនទៅយកវាទៅផ្ទះសិនទៅអញ្ចឹងណាយកវាទៅផ្ទះសិនទៅក៏យកកូនប្រុសមកទាំងយប់កូនមកដល់ផ្ទះវិញទាំងយប់ត្រឹមតែសែនខៃមិញយប់ឡើងយកកូនកន្លោះទៅវិញណាកូនបាក់មុខប៉ុណ្ណាបាក់មុខប៉ុណ្ណាកូនហើយទៅដល់ដល់ភ្លាមមកកូនកូនឯងយល់ថាវាយំអោបជើងឪវាពុកអែលហ្នឹងណាយំអោបជើងប្រកាច់ឪពុកកូនកន្លោះហ្នឹងទៅហៅពុកចាមកថាអញ្ញាអញ្ញាជួយមើលកូនហ្នឹងតិចសាប់តែមើលមកដល់ភ្លាមពុកយ៉ាគាត់ថាកូនឯងត្រូវរបស់គេកូនឯងត្រូវរបស់គេហើយបណាយគេធ្វើបណាយហើយបណាយបែកហើយអញ្ចឹងណាស្រាប់តែថាឥឡូវត្រូវធ្វើម៉េចគាត់ថាដោះបានទេអាហ្នឹងអត់អីទេតែមើលលើវាផងណាមើលលើវាផងសួរវាឲ្យទៅចិត្តវាសួរវាចេះហើយចង់ទៅផ្ទះប្រពន្ធឯងវិញអត់ហើយនឹកប្រពន្ធឯងអត់ទៅរកប្រពន្ធឯងអត់ស្រាប់តែវាឆ្លើយតើងអាសលីហ្នឹងវាឆ្លើយតើងវាថាអត់ទៅអាណាក្រោយទៅចូលវាទៅអញកាត់អានោះឲ្យងាប់កោមកអញកាត់កដាក្បាលឯងមកអញយកបថៅពុះក្បាលឯងមកឲ្យទៅយកអញទៅផ្ទះមីនឹងវិញកូននោះដិតអាហង្ការភឹងថាដាច់ដាច់ភឹងពុកអែលអាពុកយ៉ាចាប់ចាប់អាសលីនឹងមកដល់ភ្លាមសូចទឹកចាប់សូចទឹកណាវាសួរថាធ្វើអីវាថាធ្វើអីធ្វើអីចង់ធ្វើអីវាសូចទឹកចាប់សូចទឹកដល់ពេលសូចទឹករួចពុកអែអាពុកយ៉ាពុកយ៉ាគាត់មើលសភាពអាកូនហ្នឹងណាគាត់មើលសភាពគាត់ថាចែអានេះអានេះយប់ឡើងនឹងរត់ទៅគេហើយគាត់ដឹងណាគាត់ថាអានេះយប់ឡើងទៅទៀតវិញម្ដងចេះម្ដងចុះមើលតិចទៀតវារត់ទៅយប់ហ្នឹងបើវាមិនរត់ទៅផ្ទះកូនស្រីទេវារត់ចូលព្រៃវាមិនវិញវាពុកយ៉ាផ្ដាំប្រាប់ឪចែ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 មួយ ស្រាប់តាយប់នោះវាអត់រត់ទេកូនតែវានៅអត់សុកវានៅអត់សុកណាស្អាតឡើងម៉ោង5អត់ទាន់ទេកូនវាអំបម៉ែវាវាយំវាស្រែកវាថាយកវាទៅប្រពន្ធវាវិញទៅយកវាទៅប្រពន្ធវាវិញទៅអញ្ចឹងណាយកវាទៅប្រពន្ធវាវិញទៅវាថាវានឹកប្រពន្ធវាណាស់កូនណាយ180ដឺក្រេខុសគ្នាដាច់មួយយប់មួយថ្ងៃដាច់មកផឹងហ្មងកូនដាច់មកផឹងដល់ពេលអញ្ចឹងម្ដាយកូននេះមានមុខអាណាយកយកទៅទៀតហើយជេរកូនគេហើយស្អីស្អីស្អីចេះហើយមកវិញដល់ថ្នាក់គេដេញមកវិញរួចស្អែកឡើងហើយនាំនឹងទៅហើយឲ្យអញនាំហើយទៅគេទៀតហើយយកមុខអញទៅទុកតាណាកូនឲ្យស្ងប់ចិត្តកូនឲ្យស្ងប់ចិត្តហៅពុកយ៉ាមកហៅពុកយ៉ាមកហ៎កូនពុកយ៉ាគាត់តំឡើងពីទូកពុកយ៉ាគាត់តំឡើងពីទូកឡើងមកដល់ភ្លាមគាត់ក៏មកមើលគាត់មើលគាត់ថាយកដៃសកត់ភ្នែករបស់វាចេះសកត់ក្រុមភ្នែកវាអញ្ចឹងណាគាត់ក៏និយាយថាអានឹងដកទឹកភ្នែកហើយដកទឹកភ្នែកហើយវាដល់ពេលដកទឹកភ្នែកណាដកទឹកភ្នែកគាត់អត់មកទេគាត់បញ្ជាក់រឿងនេះមានអ្នកស្លាប់រឿងនេះមានអ្នកស្លាប់ដកទឹកភ្នែកពុកយ៉ាគាត់ដើរចុះពីលើផ្ទះមកវិញគាត់ទៅប្រាប់ប្រពន្ធគាត់មកហើយទៅមើលក្មួយទៅទៅនិតវាទៅមើលក្មួយទៅទៅវាត្រូវអាយុគេហើយវាត្រូវអាយុរបស់គេហើយចាំអញឡើងពីទូកម៉ោង4កន្លះចាំអញឡើងពីទូកមកវិញអញ្ចឹងហើយទៅមើលក្មួយសិនទៅម៉ែទីមកថាអឺចាំចាំលិនទៅមើលចាំទៅមើលមើលវាម៉េចបាទគុំស្លាប់មកចាំមើលខ្ញុំទៅមើលវាមើលវាម៉េចវាប្រហែលលបាក់ខ្ទង់ម៉ោងម៉ោងព្រឹកកូនគិតមើលម៉ោង9ម៉ោង8 9ព្រឹកម៉ែទីមកគាត់ទៅគាត់ទៅដល់ភ្លាមមកវានឹងអង្គុយយំដូចកូនក្មេងវានាលដីវាទាទៅផ្ទះកូនក្រមុំយំអានាលដីកូនវាយំអានាលដីយំអានាលដីម៉ែទីមកគាត់សួរថាហើយចង់ទៅហីអើបើថាចង់ទៅចាំឲ្យចាំឲ្យវ៉ាហើយជូនទៅចាំឲ្យប្តីគាត់ម៉ែទីមកគាត់ចង់និយាយថាចាំឲ្យពុកយ៉ានោះជូនទៅថាអាកុំឥឡូវកុំយំតែកុំបាក់ចិត្តតែចាំឲ្យវ៉ាហើយជូនទៅស្រុកហ្នឹងខ្លះគេហៅវ៉ាស្រុកខ្លះហ្នឹងគេហៅគេហៅកៃស្រុកហ្នឹងណាដល់ពេលចឹងទៅគាត់ឯងយល់ថាចាប់ពីកន្លែងហ្នឹងទៅអ្នកលេងអាគមហើយកូនស្ដាប់ណាស្ដាប់ម៉ែទីម៉ាក់គាត់នឹងអង្គុយលួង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 ណាលួងវាព្រោះចាំប្តីមកពីទូកសិនឡើងពីទូកម៉ោង4ជាងចាំប្តីមកនៅតែប្រាប់ឪម៉ែកូនកន្លោះហ្នឹងថាឯងខាត់ខាត់វាសិនទៅចាប់ចាប់វាសិនទៅព្រោះខ្លាចកំងយវាចូលកំងយហ្នឹងព្រលឹងព្រាយអីវាចូលណានាំវាទៅបាត់លួងលួងវាសិនទៅលួងលួងវាសិនទៅរហូតដល់ម៉ោង3ពុកយ៉ាគាត់ឡើងពីទលេគាត់ឡើងពីទលេឡើងពីទូកពុកយ៉ាគាត់ស្លៀកសរងគាត់ស្លៀកសរងគាត់ពាក់កៅអៅច្បាស់ខ្លីដៃកប៉ៅ3ពុកយ៉ាគាត់ឡើងមកដល់ពេលពុកយ៉ាគាត់ឡើងមកណាគាត់ឡើងមកដល់ពេលគាត់ឡើងមកម៉ែនិយាយគាត់ឯងអត់ជឿទេតគាត់ឯងឃើញតលភ្នែកកូនតឃើញតភ្នែកពុកយ៉ាឡើងមកដល់ភ្លាមពុកយ៉ាឡើងមកដល់ភ្លាមអង្គុយប៉ុកពេនភ្នែកអញ្ចឹងឪឪកូនកន្លងអង្គុយអញ្ចឹងគាត់អង្គុយអញ្ចឹងអាកូនកន្លងវាអង្គុយហ្នឹងពុកយ៉ាគាត់សួរពីសំណួរហើយនឹកប្រពន្ធឯងស្រាប់តែវាឆ្លើយថាហ៎វ៉ាលិននឹកពុនលិនសំណួរទី2ហើយចង់ទៅថាចង់ទៅថាអាអញ្ចឹងតែមិនឲ្យឯងទៅចាំអញជូនឯងទៅពុកយ៉ាកូនចាំអញជូនឯងទៅតែឯងស៊ីត្រីអញសិនស៊ីបាយមួយអញពេលសិនឯងស៊ីបាយមួយអញអត់អញអាំងត្រីពុកណាពុកកូនអញអាំងត្រីអញ្ចឹងឯងស៊ីជាមួយអញសិនស៊ីបាយមួយពេលសិនវាក៏ឆ្លើយថាស៊ីហ៎អវ៉ាវ៉ាឲ្យតបាជូនទៅលិនស៊ីពុកយ៉ាងាកមកខ្វាច់ម៉ាស់ត្រីនោះត្រីអញដោតមកស័យយកអាស័យគៀបត្រីហ្នឹងណាកូនអាអាស័យត្រីនោះត្រីដែលអញគៀបអាស័យនោះយកអាំងមកអាំងមកភ្លេចភ្លេចដាក់ប្រពន្ធណាប្រពន្ធដឹងកាឡាប្តីច្បាស់ណាស់ប្រពន្ធដឹងប្តីច្បាស់ណាស់ត្រីអាំងត្រីគៀបអាស័យហ្នឹងហ៎អាយកមកអាំងមកគុយប្រោកប្រាជ្ញគ្នាត្រីកូនត្រីអាំងត្រីមកចទីមកចទីពុតអាស័យកូនឯងដឹងអាំងត្រីអីត្រីឆ្ពិនអ្នកលេងអាគមកូនអ្នកធ្វើគ្រូអាគមធ្វើអីអ្នកលេងរបៀនស្នេហ៍កូនគេឲ្យស៊ីត្រីឆ្ពិននេះពុកយ៉ាគាត់ដឹងថាឯងចាញ់ត្រីឆ្ពិនហើយអាំងត្រីឆ្ពិនយកមកពីរកូនដាក់មកភ្លាមណាឪគាត់កោះអាស័យនឹងចាញ់ផ្អមអាស័យទេធម្មតាអាំងមិនអមអាស័យពុកគាត់បកអាស័យនឹងចាញ់មកគាត់បកអាស័យគាត់ធ្វើដូចដាក់ហូបបាយអីធម្មតាអញ្ចឹងអានោះតាពីស៊ីខ្ញោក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 កូនតាពីតាពីស៊ីត្រីនឹងខ្ញោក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 ពុកយ៉ាកូនអាស័យដែលអាំងត្រីនឹងណាកូនឪអមឡើងស្អាតកាន់ត្រួតចូលគ្នាពីរក្តាប់ក្នុងដៃហើយហើយក្តាប់ហើយហើយគាត់ដឹងច្បាស់នៅក្នុងចិត្តអានោះស៊ីស៊ីឈ្ងក់ស៊ីវាឆ្ងាញ់វាស៊ីយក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 កូនស៊ីរួចវាចាប់ដល់វាថាវាអួលវាអួលទ្រូងអួលទ្រូងពុកថាចេះផឹកទឹកទឹកនៅអានេះដឹងទឹកអីទឹកអាចិត ទឹកទឹកដោះស្នេហ៍ណាទឹកអាចិតណាកូនទឹកធ្វើដោះស្នេហ៍ណាហុចទឹកឲ្យផឹកហុចទឹកឲ្យផឹកអានោះផឹករួចមែនមកទាំងអស់កូនមកទាំងអស់អានោះក្អួតមកទាំងអស់ក្អួតណាកូនក្អួតវក់វក់មកអត់សមឲ្យយើងស៊ីបាយស៊ីត្រីវាក្អួតចេញទៅអត់មានកាកបាយទេខ្ញុំនិយាយដល់គ្នាអត់ជឿទេអត់មានកាកបាយទេកូនក្អួតវក់វក់មកចេញមកកូនអំបោះចងទាំងអស់អំបោះចងហុំសក់មួយដុំមួយដុំសក់អំបោះចងពីក្រៅ5ដុំគ្រាន់ចេញមកអាប៉ិនមេដៃក៏មានអាប៉ិនកូនដៃក៏មានក្អួតចេញសិតតែសក់កូនពុកយ៉ាថាអលងៈវាអលងៈអាហ្នឹងអាហ្នឹងច្បាស់ជាវះពោះត្រីធ្វើហើយច្បាស់ណាកូនបើអាហ្នឹងមិនធ្វើពោះត្រីទេមិនធ្វើហែកពោះត្រីញាត់កមួនទេក៏ក្មួយអញអត់ប្រកាច់ហៀទឹកមាត់ដល់ថ្នាក់ហ្នឹងដែរទឹកមាត់ដែលវាហៀហ្នឹងមិនមែនទឹកមាត់ទេលំអិលត្រីអាលអិលអាអន្តាយតាយលើលើស្បែកត្រីទេពុកយ៉ាដឹងច្បាស់ណាស់ចាប់ឲ្យវាមកទាញវាមកយកវាមកគ្រាន់តែយកមកភ្លាមកូនយកវាមកភ្លាមណាពុកយ៉ាយកអាស័យពីរដែលគាត់អមត្រីហ្នឹងណាកូនត្រមអមត្រីអាំងហ្នឹងណាកូនគាត់យកមកផ្ទាប់នៅលើនេះផ្ទាប់លើអាចឆ្អឹងក្តារខ្នងនេះគាត់ផ្អោបហ្នឹងគាត់សោតគាត់សោតណាពុកយ៉ាសោតផ្ទះយកដៃផ្ទះសោតណាផ្ទះដៃផ្ទះដៃផ្ទះដៃចឹងណាផ្ទះដៃសោតសោតផ្ទះដៃសួរវាមកយាយវាអត់និយាយកូនវាខំស្គ្រូតស្គ្រូតស្គ្រូតខំស្គ្រូតស្គ្រូតពុកយ៉ាកូនអ្នកដឹងបើអញដោះហែងនៅតែនេះច្បាស់ជាមួយអញងាប់ព្រោះហែងលេងសកាត្រីហែងលេងពោះត្រីហើយអញដោះក្មួយអញនៅផ្ទះច្បាស់ជាងាប់ព្រោះអាហ្នឹងតែហ៊ានវាកំរោលមកចូលមកតែដោះហ៊ានមកកំរោលវាមកច្បាស់ជាក្មួយអញហក់ពីលើផ្ទះបុតកងាប់គាត់ប្រាប់ប្រពន្ធម៉ាម៉ាទៅយកវាទៅយកវាទៅផ្ទះនោះទៅអញទៅដែរយកវាទៅគ្រាន់តែចេញឡានយកវាទៅកូនតាមផ្លូវអានឹងសគិតថ្មិញរហូតអានឹងធ្វើគ្រូតគ្រូតគ្រូតវាស្គៀតថ្មិញវាវាមិនដឹងថាវាគ្រូតទាំងអីទេយល់ទេមិនដឹងថាវាស្គ្រូតទាំងអីទេស្រាប់តែដល់ផ្ទះវាកូនអាអាបងថ្លៃហ្នឹងអាគីបាញ់ហ្នឹងវាអង្គុយនឹងក្រុមផ្ទះហ្នឹងមកវាអង្គុយក្រុមផ្ទះហ្នឹងមកវាអត់និយាយអីទេកូនតែភ្នែកវាអញចង់ប្រើពាក្យអាប្រុសចរិតស្រីខ្ទើយខ្ទើយអាហ្នឹងពុកយ៉ាចុះយកកូនកន្លោះកាន់ដៃកូនកន្លោះចុះពីលើឡានមកយកមកប្រាប់ថាវាអត់អីទេវាលេងអីទេវានៅប្រពន្ធវាការពិតថាអូនម្ដាយខាងស្រីក៏ដឹងដែរថាកូនប្រសាគាត់ខាងប្រុសអាមួយនឹងត្រូវធ្វើដឹងតែអត់និយាយចុះនិយាយមិនកើតកូនអាណាហែងត្រួងកាយចឹកមិនអត់ទេណាអត់និយាយណាអ៊ំអីទេឲ្យវាឡើងទៅលើផ្ទះទៅចាប់ឲ្យវាឡើងទៅចាស់ចាស់វាចេះព្រិចភ្នែកដាក់គ្នាម្ដាយកូនកំមុំព្រិចភ្នែកដាក់ម្ដាយកូនកន្លោះឲ្យយកឡើងទៅលើទៅបាច់និយាយអីទេគាត់ដឹងច្បាស់ណាស់នៅក្នុងចិត្តគាត់កូនឯងយល់ថាពុកយ៉ាគាត់មិនដឹងមិនដឹងថាអានឹងវាលេងសកាត្រីលេងពោះត្រីនោះវាលេងវាលេងដល់ថ្នាក់ហ្នឹងណាវាចង់កាច់បំបាក់ឲ្យមនុស្សងាប់ហ្មងណាកូនកូនកន្លោះដើរឡើងកម្មចរាបានប្រហែល4កម្មឡើងបាន4កម្មមនុស្សពីរផ្សេងគ្នាវាសួរថាយកវាមកផ្ទះហ្នឹងទៅអីតែវាលើកហ្នឹងវានិយាយតែកែមិនយកវាផ្ទះមកផ្ទះគ្រូអញ្ចឹងផ្ទះហ្នឹងផ្ទះគ្រូឯងវាមកឯងកូនវាហក់ពីលើមកដល់ក្រោមមកពុកយ៉ាចាប់ទាន់ពុកយ៉ាចាប់ទាន់ម៉ែទីម៉ាស់ថាតបไปក្តឹងនៅឲ្យស្ងៀមអញឃើញហើយរបស់ហ្នឹងម៉ែទីម៉ាស់ឃើញហើយរបស់ហ្នឹងគាត់ថាគាត់ឃើញហើយឃើញហើយរបស់ហ្នឹងម៉ែទីម៉ាស់ប្រាប់ថាតបไปក្តឹងហឺតបไปក្តឹងណាមួនហឺតបไปក្តឹងក្មួយហើយនៅឲ្យស្ងៀមសពើនៅឲ្យស្ងៀមម៉ែទីម៉ាស់ធ្វើដើរចូលទៅនិយាយម៉ែទីម៉ាស់កូនបងតកម៉ាក្បាលក្បាលក្រឹបក្រឹបអញ្ចឹងដើរចូលទៅដើរចូលទៅទៅនិយាយជាមួយនឹងឪពុកម្ដាយខាងស្រីចូលទៅនិយាយណាកូនឯងដឹងមិនអត់ពុកម៉ែឪពុកនិងម្ដាយរបស់ស្រីអង្គុយនៅហ្នឹងអាបងថ្លៃកូនភាសានៅអង្គុយហ្នឹងម៉ែទីម៉ាស់ទៅនិយាយថាចែម៉ែទីម៉ាស់និយាយចែវារៀង power power ទៅរៀងវែងទៅចាយដោយសារអីគាត់ប្រឡប់រឿងគាត់ថាវាត្រូវអលងាស់គេត្រូវរបស់គេតែមិនដឹងអាណាអ្នកធ្វើនិយាយទាំងដាក់អាបាញ់ហ្នឹងវាអង្គុយនៅហ្នឹងណាម៉ែទីម៉ាស់ថាចែក្មួយគាត់ហ្នឹងត្រូវគេធ្វើតែកំភៃលិនស្គាល់ហើយលិនស្គាល់ហើយអ្នកធ្វើម៉ែទីម៉ាស់និយាយដាក់ម៉ែខាងស្រីខ្ញុំស្គាល់ហើយខ្ញុំដឹងហើយអានេះខ្លាញ់ពោះត្រីប្រាម៉ែទីម៉ាស់អានេះខ្លាញ់ពោះត្រីប្រាស្គាល់ហើយម៉ាសណាញ់បងយោចៅទូកប្រជ្រះទឹកឡើងមកលើវិញលិនស្គាល់ហើយធ្វើហើយយកកមួនដាក់ចូលពោះត្រីវះពោះត្រីហើយយកកមួនបែកផ្អមសងខាងចែបែកខ្នងដាក់គ្នាដាក់ចូលទៅក្នុងពោះត្រី ហើយចែវចុះទលេចែវទូកបច្រាស់ទឹកឡើងទៅលើវិញចូលត្រីទៅចងចោលឲ្យត្រីនឹងហើមបើត្រីនឹងស្អុយឲ្យលួយក្មួយលឹងដាច់ខ្យល់ងាប់លិនស្គាល់ហើយខ្ញុំប្រាប់ថាម៉ែទីម៉ានិយាយនៅកន្លែងហ្នឹងហ្មងអានឹងតម្លាក់ទឹកមុខហ្មងអានឹងតម្លាក់ទឹកមុខចុះណាម៉ែទីម៉ាអត់និយាយថាហែងទេតែអញយល់ពាក្យមួយម៉ាត់ថាអញ្ចេះអញដល់ផ្ទះហែងឯងស្ដីហែងទៀតអញដៀលហែងទៅផ្ទះហែងទៀតដល់ផ្ទះគេណាកូនម៉ែម៉ែទីម៉ានិយាយសើចនិយាយសើចនិយាយនិយាយអេនិយាយក្រៅនិយាយក្រៅអីណានេះស្គាល់ហើយអាហ្នឹងអូជីដាក់ពោះត្រីដាក់ក្បួនចូលពោះត្រីហ្នឹងជីឡើងចែវទុកប្រច្រាស់ឡើងទៅលើហ្នឹងរត់តែប្រច្រាស់រត់តែឆ្ងាយរត់តែល្អហើយដឹងម៉ែទីម៉ានិយាយសើចញឹមនិយាយសើចញឹមអាអ្នកធ្វើនឹងចុកចុកចេញតម្រាញអញប្រាប់ឲ្យចុកចុកម៉ែទីម៉ាកូនស្រាប់តែគាត់និយាយចប់គាត់ដើរមកវិញគាត់ដើរមកវិញណាគាត់ដើរមកកន្លែងក្មួយគាត់អាសាលីហ្នឹងវិញគាត់ដើរមកដល់កន្លែងអាសាលីគ្រាន់តែមកដល់កន្លែងអាសាលីគាត់ប្រាប់ប្រពន្ធប្រាប់គាត់អោនប្រាប់ម្ដាយខាងប្រុសណាថាគេអូតែគេអូមកអិនសេសេធូយើចាប់ចាតោឡាតោងនោះយើងញ៉ាគាត់ថាលេងតិចតិចបានហើយគាត់ដឹងអាអ្នកធ្វើអញណាអាមួយអង្គុយក្រុមផ្ទះម៉ែទីម៉ាអូនខ្សឹបប្រាប់តាមមួយអង្គុយក្រុមផ្ទះតែចាំបន្តិចអត់អីទេចាំបន្តិចស្រាប់តែម្ដាយខាងកូនក្រមុំម្ដាយកូនក្រមុំថាតោះឲ្យពួកនឹងឡើងផ្ទះទៅវ៉ាឯងវ៉ាវ៉ាវាអីនឹងនាំវាឡើងលើផ្ទះមកអ៊ំវាអីឡើងលើផ្ទះមកព្រោះអង្គុយក្រោកុំឲ្យមុខខំស្រាប់តែម៉ែទីម៉ាថាបានអត់អីទេឡើងទៅអង្គុយលើទៅក្បាលនេះស្រួលនិយាយគ្នាអ្នកដែលកាន់ដៃកូនកន្លោះឡើងគឺម៉ែទីម៉ាគឺម៉ែទីម៉ាម៉ែអត់ឲ្យពុកកាន់ទេម៉ែប្រាប់ចេះអឺអីគេអាអីគេឲ្យឡងហៅប្តីអត់អីទុកឲ្យអ្នកកាន់តែលើកាន់ម៉ែទីម៉ាអ្នកបោះចដាបោះជើងឡើងកាន់ចដាគេមុនបោះឡើងក្រឹបសកត់ជើងលើកម្មចដាគេហ្មងកូនសកត់ក្រឹបអានឹងវាអង្គុយក្រុមផ្ទះវាតាមសន្លឹងមើលចេះដូចតែវាអង្គុយក្រុមផ្ទះអញ្ចឹងកម្មចដាឡើងវាតាមមើលចេះម៉ែជន់ក្រឹបមួយម៉ែក៏សោតម៉ែក៏សោតណាគាត់សោតសោតរួចគាត់ប្រាប់កូនកន្លោះថាកុំមើលក្រោយឡើងមកកុំឲ្យវិលមុខឡើងមកស្រាប់តែអានោះឡើងមកវាបាក់វាបាក់អាកូនវាចូលដល់ផ្ទះគឺវាបាក់លេងតែវាដល់ភ្លាមវាអង្គុយអញ្ចឹងកូនដូចមនុស្សបែកឆ្នាំអញ្ចឹងអាលាភ្នែកភ្នែកវាអញ្ចឹងណាម៉ែទីម៉ាក់គាត់ថាចេះហែងហែងហែងកុំផឹកស្រាពេកម៉ែទីហែងកុំផឹកស្រាហែងតែហែងមកអញ្ចឹងគេថាហែងផឹកស្រាបើកភ្នែកអស់អស់បើកភ្នែកអស់អស់ក៏បើកភ្នែកមើលចឹងវាប្រឹងជាយាមបើកភ្នែកមើលវានៅតែនិយាយថាវ៉ាវ៉ាលើអស់ស្រួលខ្លួនវ៉ាលើអស់ស្រួលខ្លួនម៉ែទីម៉ាស់កូនម៉ែទីម៉ាស់ដាក់មកព្រឹបអង្គុយណាកូនកំមុំអង្គុយទល់មុខកូនកន្លោះម៉ែមួយថ្ងៃគេមើលមុខគ្នាទល់មុខគ្នាម៉ែទីម៉ាស់អង្គុយអញ្ចឹងម៉ែទីម៉ាស់អង្គុយអញ្ចឹងដបងឡើយបត់ជើងដបងឡើយអង្គុយបត់ជើងផត់តែពីបត់ជើងប៉ែនភ្នែនប៉ែនភ្នែនណាប៉ែនភ្នែនចុចចំមុខឯងបដ ாய் ចុចចំមុខហ្មងវ៉ាវាលិនសុំសួរមួយត្រង់ត្រង់ក្មួយលិនមកពីឆ្ងាយក្មួយរបស់លិនខាងប្រុសមកពីឆ្ងាយលិនសុំសួរតាមត្រង់ថាផ្ទះហ្នឹងមានដាក់អលង្កាអត់ផ្ទះផ្ទះឲ្យឡងឯងមានដាក់អលង្កាអត់ម៉ែទីម៉ាស់សួរគេក្នុងផ្ទះគេសួរគេថាផ្ទះហ្នឹងមានធ្វើអីដាក់អត់ស្រាប់តែម៉ែកូនកបំនិយាយថាចែអឺអឺស្រាប់តែកូនឯងយល់ថាម៉ែកូនកំងថាទេផ្ទះអត់មានធ្វើអីទេផ្ទះយើងនៅអ៊ីស្រាអែលអត់មានធ្វើអីទេម៉ែទីម៉ាស់ណាកូនម៉ែទីម៉ាស់ចង្អុលផឹកនឹងបើកវាំងនោនមកនោះបើកវាំងនោនមកបើកវាំងនោនមកមែនកូនបើកអីគេចៅគេចៅគេចំណេះហ្នឹងចៅគេបើកវាំងនោនខ្វាច់កូនបើកវាំងនោនខ្វាច់ដុំកណាត់អាសេអាចិត្តប៉ប៉ុនកដៃហឹមប៉ប៉ុននឹងកូនមិនរុំបោះមិនរុំខ្សែទេកូនខ្សែចងគូកណាត់ណាកណាត់សកូនចងអាចិត្តទៅសេអាចិត្តចងមកដុំប៉ុណ្្នឹងចងនៅនឹងហ្មងកូនឡើងទៅនៅនឹងហ្មងកូនវាចងនៅនឹងហ្មងម៉ែថាមកតម្លាក់ចុះមកតម្លាក់អានឹងចុះខ្ញុំប្រាប់ពុកកូនកន្លោះសង្ហើបក្តិតពីលើចែសង្ហើបក្តិតសង្ហើបក្តិតផុតពីពីអានៀបផ្ទះណាទៅលូកដៃយកមកស្រែមកថាអត់ដឹងផងអត់ដឹងណាគេទៅសេយកមកដាក់និយាយថាគេអត់មានអ្នកណាទទួលទេអត់មានពីណាគេទទួលទេថាអត់ដឹងទេរបស់នឹងអីចឹងណាណាណា1 2 3 4 5ម៉ែទីមកថាចឹងសុំមកសុំមកចឹងណែសុំមកចឹងសុំមែនយកមកហត់ហត់មកកូនហត់ទាំងញ័រដៃនៅក្នុងចិត្តពួកនឹងវាដឹងច្បាស់ថាម៉ែដឹងរឿងអីម៉ែចេះអីហើយហត់មកទាំងញ័រដៃម៉ែគ្រាន់តែមកភ្លាមស្រាយស្រាយកូនស្រាយបើកមើលស្រាយបើកមើលកូនអានេះឡាំម៉ែ ម៉ែកូនលៀតកណាត់សនឹងមកភ្លាមដាក់នៅអង្គុយនឹងមុខគ្នាហ្មងអានេះឡាំហ៎ម៉ែធ្វើបវលមើលចឹងអូស៊ីនបវលកណាអូលាវអាអូបើសោតអស់ហើយអូស្គាល់ហើយម៉ែគ្រប់ទុកវិញម៉ែសួរតែមួយម៉ាត់ទេឲ្យក្មួយគាត់នៅសុកអត់ឲ្យក្មួយគាត់នៅក្នុងផ្ទះនឹងសុកអត់បើអត់ទេយកកូនកន្លោះទៅវិញស្រាប់តែកូនកន្លោះកូនកំមុំអាកូនម៉ែឪមុខកូនកន្លោះកូនកំមុំមើលមុខគ្នាមើលមុខគ្នាទៅវិញទៅមកទៀតអត់ដឹងគិតមិនកូនវាណែធំគេចាប់អត់ផោតាងគេចាប់អត់ផោតាងមើលមុខគ្នាទៅវិញមើលមុខគ្នាទៅវិញទៅមកសម្រួលគេអូនៅម្ដាយខាងស្រីអូយអាយឡងអើយកុំអីកុំអីវាមកឲ្យគ្នាទៅមកឲ្យគ្នាទៅម៉ែទីម៉ាក៏ថាក្មួយអញបាញ់ពពុះទឹកអញប្រាប់បាញ់ពពុះទឹកអត់អីទេឥឡូវចេះកុំថាឲ្យខ្ញុំកុំថាខ្ញុំអាក្រក់ជាមួយអ្នកលិនគ្រាន់តែចង់ដឹងថាអាណាអ្នកធ្វើរឿងហ្នឹងណែលិនអត់ចោតខាងម្ដាយកូនកន្លោះកូនកំអស់ម្ដាយកូនកំមុំឪពុកកូនកំមុំទេតែលិនគ្រាន់តែសួរថាអាណាមួយពីអ្នកធ្វើរឿងហ្នឹងអញ្ចឹងលិនសុំតែកណាត់ហ្នឹងទេលិនសុំទុកក្មួយលិនតែលិនសុំកណាត់យកទៅវិញកូនឯងមកឪពុកខាងកូនកន្លោះកូនដឹងរឿងណាដឹងរឿងលេងស្រាប់រត់មកចាប់ដៃពុកយ៉ាចាប់ដៃពុកយ៉ាចឹងអត់ឡងអើយឡងសម្រួលគ្នាទៅឡងអើយលើកលេខទៅកូនប្រសាលិនអ្នកធ្វើកូនប្រសាខ្ញុំអ្នកធ្វើឲ្យឡងលើកលេងទៅពេលគ្រាន់តែចង់ដឹងថាក្មួយនឹងចេះអត់ចេះសូត្រចេះអីអត់ស្រាប់ពុកយ៉ាថាអត់ដឹងទេសួរពុនខ្ញុំអត់ដឹងទេរឿងហ្នឹងឡងអីសួរពុនខ្ញុំទេសួរពុនខ្ញុំទៅបើពុនខ្ញុំថាលើកលេងលើកលេងថាអត់អត់អូយលោកអីលោកប្តីប្រពន្ធអីក៏ស្វាដៃគ្នាម៉េចខ្ញុំនិយាយមែនទេតែស្វាដៃគ្នាល្អម៉េចស្រាប់ស្រាប់តាសួរពុនខ្ញុំណាដល់ពេលអញ្ចឹងចាស់ចាស់មិនសម្រួលគ្នាសម្រួលគ្នាគាត់ទៅហៅអាមួយនឹងមកហៅអាមួយនឹងមកក៏វាមកវាសារភាពមែនវាថាវាធ្វើមែនវាថាធ្វើតាំងពីថ្ងៃតែមកពលហ្នឹងវាមកធ្វើតាំងពីថ្ងៃហ្នឹងវាធ្វើដាក់ក្នុងមហូបវាធ្វើដាក់ក្នុងមហូបអាកូនហ្នឹងអាកូនកន្លោះហ្នឹងស៊ីកាប់ទៅវាថាធ្វើហ្នឹងធ្វើសាកកូនឯងដឹងថាធ្វើសាកហ្នឹងម៉ែគាត់និយាយថាមិនចេះម៉ែថាអងាក់មកអញធ្វើលេងម៉ែកូនទឹកមុខមកឆ្ងាញ់អធ្វើលេងងាក់មកអញហ្នឹងហ៎គេអូហ្នឹងងាក់មកអញហ្នឹងអាអត់អីទេចាំធ្វើលេងដែរចាំអញលេងវិញអញលេងទៅតាអញលេងវិញទៅតាតែម៉ែក៏អត់តធ្វើភ្លាមគាត់ក៏ថាអាធ្វើលេងចឹងអានាងហើយស្រែឲ្យចិត្តឲ្យអស់ស្រែឲ្យអស់ពីក្មួយពីក្មួយបវ៉ាណាស្រែឲ្យអស់ពីក្មួយបអ៊ំស្រែឲ្យអស់នឹងមីងអ៊ំប្រលេងវិញណាអ៊ំប្រលេងវិញដែរអូគេសូត្រកូនគេសូត្រគេយកដៃគោក្នុងទឹកគេយកដៃមកគោក្នុងទឹកគេយកអាមួយនឹងផឹកអាកូនកន្លោះណាអាសលីហ្នឹងឲ្យផឹកដល់ពេលផឹករួចអានោះផឹករួចអីរួចណាហេអ៊ីនសាឡោះចាប់គ្រប់នេះសោសោកអត់អីណារួចខ្លួនមកពេលចាំតាម៉ែអញឲ្យរួចខ្លួនតាចាំតាម៉ែអញឲ្យរួចខ្លួនតាកូនអញពុលបាយចង់ងាប់ពុលពុលពពុះចង់ងាប់នោះស្រាប់តែម៉ែទីម៉ាគាត់ថាគាត់អត់សម្រាមទេគាត់មកវិញហើយគាត់ទៅវិញណាគាត់អត់មកអត់សម្រាមទេអញ្ចឹងគាត់ផ្ញើមើលក្មួយផងអឺតឡងប្រុសតឡងស្រីជួយមើលក្មួយផងណាសារវាក្មេងៗណាខុសត្រូវអីណែនាំវាទៅអញ្ចឹងណាចាស់ចាស់ម្ដាយកូនកន្លោះម្ដាយកូនកំមុំអើម្ដាយកូនកន្លោះពុកកូនកន្លោះចាស់ចាស់ខាងកូនក៏គេឡើងឡើងមួយរាយម៉ែទីម៉ាស់មកដល់ផ្ទះម៉ែទីម៉ាស់មកដល់ផ្ទះស្រាប់តែមកដល់ផ្ទះសួរប្តីឯងសល់ត្រីអត់ដំបងពុកក៏គាត់អត់នឹកនឹកក្នុងចិត្តដែរថាម៉ែគាត់សួរត្រីងអីស្មានតែគាត់ចង់យកទៅអាំងជៀនស្លអីស្ងោអីណាសល់ត្រីអត់ប្តីលោកប្តីពុកជើងហ្នឹងកានតុគេត្រីអត់នៅលើផ្ទះទេត្រីនៅទូកអត់តាន់បានយកមកទេជុកគាត់ឡើងមកទៅអញ្ចឹងគាត់មានបានយកត្រីមកពីណាត្រីនៅទូកសួរតែមានហូកានគេថាអញដឹងទេឲ្យតែមើលទៅមិនដឹងត្រីប្រាត្រីអីវានៅក្នុងគ្រប់ទូកហ្នឹងហើយម៉ែទីម៉ាស់តោះពីលើផ្ទះទៅហ្មងកូនអញអូដូចភ្លើឆេះកាលកូនដូចភ្លើឆេះកាលកណាត់អាកណាត់អាចិត្តហ្នឹងកូនគាត់កាន់នៅក្នុងដៃគាត់ថាត្រីនៅទូកអីគាត់ចុះទូកចុះផ្ទះម៉ែបែផ្ទះម៉ែកូនបែពីមុខផ្ទះទលេអ្នកទលេចុះទៅដល់ភ្លាមចុះទៅដល់ទូកឯណាកូនចុះទៅដល់ទូកប្តីមកតាំងតាំងតាំងសួរប្រពន្ធទៅណាទៅណាម៉ាម៉ាម៉ាឬកាន់ណាឡៃថាលិនចែកទូកប្រច្រាស់ទលេ គ្រាន់តែប៉ុណ្្នឹងណាប្តីដឹងពេកហ៎ដឹងថាប្រពន្ធធ្វើអីបាត់ហើយចៅទូកប្រច្រាស់ទលេអីប្រពន្ធបោះជើងឡើងលើទូកប្តីថាចាប់អញផង ចាំអញផងបាទអញចាំអញផងអញស្លៀកសរងសិន អញទៅយកសរងសិនចុះគាត់ទៅនឹងគាត់ទៅផ្ទះហ្នឹងគាត់ស្លៀកខោដល់ពេលមកដល់ផ្ទះម៉ាស់ចាំអញសិនម៉ាស់ចាំអញសិនអញស្លៀកសរងសិន ឡើងមកដល់ផ្ទះទាចសរងវឹងចុះទូកទាំងពីរអ្នកប្តីប្រពន្ធ ម៉ែទីម៉ាស់គាត់ទៅចុះទៅភ្លាមទឹកវាហូរកូនទឹកវាហូរយ៉ាងហ្នឹងហូរបដោយទឹកណាម៉ែគាត់ទៅចេញក្បាលទូកមកចៅបដាច់បដាច់សិនចៅបដាច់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  អោវាអោងអោងហើយប្តីណាចៅទូកចៅទូកមកម៉ែកូនឯងបើកក្តារទូកភពឃើញត្រីកូនឯងនឹងគាត់លេងស្អីទេគាត់លៀតអាចិតនឹងវិញគាត់លៀតកណាត់សនឹងវិញគាត់លៀតគាត់លៀតអស់កូនត្រីដាតឆ្កែ3អានោះលេងសិតទៅត្រីពោម៉ែលេងត្រីដាតឆ្កែដេញដាតឆ្កែដាច់ដាតឆ្កែទលេផងអីទៅទូទូស្អីបារហេតុអរប៉ុណ្ណាលេងដាតឆ្កែ ម៉ែលើកដាតឆ្កែមកកូនណាដាក់នៅលើកណាត់នឹងហ្មងកូនដាក់លើកណាត់នឹងដាក់លើកណាត់នឹងហើយរុំកណាត់នឹងមូលឲ្យតាល់មូលឲ្យសោតម៉ែសោតសោតព្រួចដូចថាកាន់អញ្ចឹងណាកូនមកក្បងដៃហ្នឹងណាមកកាន់ក្តឹបអញ្ចឹងតម្លាក់ដៃចូលទៅក្នុងទឹកវីនៅក្នុងទឹកជាកូនកោឲ្យនៅក្នុងទឹកឲ្យបីពពុះម៉ែគាត់កោក្នុងទឹកគាត់កោសោតកោសោតកោសោតឡើងបីពពុះកូនឡើងបីពពុះហ្មង បីពពុះរួចកូនឯងដឹងហើយទូកចៅទូកណាកូនអាកន្លែងចៅគេមិនបញ្ឈរជើងចេះមួយគេចងចៅគេមិនចៅចេះម៉ែក៏យកកណាត់ហ្នឹងទៅចងអោមនឹងអាអាអាបកគោលដែលគេចងចៅហ្នឹងគាត់ចងអោមនឹងអាហ្នឹងកូនគាត់ថាវះវាចៅទូកប្រច្រាស់ទឹកឡើងវិញឡើងទៅលើវិញហត់បន្តិចឯងប្តីបានដូចចិត្តពុកយ៉ាបានដូចចិត្តហត់អីអាអ្នកទលេ ប៉ុន្តែម៉ែគាត់ថាឲ្យពុកហ្នឹងចៅទូកឡើងប្រច្រាស់ទឹកមក គាត់ថាតិចហត់អីមិនមកដូរដៃគ្នាម៉ែពុកក៏ឆ្លើយថានៅទលេចង់ងាប់ទៅវិញធ្វើដូចអញដៃខ្លាចចៅប្រច្រាស់មកមែនកូនតង់តសៃដៃកូនចៅមួយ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 ឡើងមកដល់លើកដល់កន្លែងតែម៉ែគាត់ចង់លេងឡើងមកដល់កន្លែងតែម៉ែចង់លេងកូនឡើងមកដល់ភ្លាមមកកូនគាត់លៀតកណាត់នឹងមកវិញគាត់លៀតកណាត់នឹងមកវិញគាត់ចាប់ត្រីឡើងកូនគាត់ចាប់ត្រីឡើងគាត់ផ្អោមដៃគាត់សូត្រគាត់សូត្រដាក់នឹងដៃគាត់សូត្រផ្លុំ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 គាត់គោះក្បាលទូកគោះក្បាលទូកតម្លាក់ត្រីចូលក្នុងទឹកភ្លុងភ្លុងភ្លុង3ក្បាលតម្លាក់ចូលទឹកម៉ែទីម៉ាស់កូនលៀតកណាត់នឹងទឹកអស់បក់ខ្យល់ប្រច្រាស់ចេះកូនខ្យល់ហ្មងលេងមួយខ្យល់ហ្មងបក់បក់ខ្យល់ចេះបក់បក់តតាម៉ែគាត់ថាគាត់ឈប់គាត់បក់ពុកនៅតែចៅគាត់បក់ប្រច្រាស់ខ្យល់ចៅទូកប្រច្រាស់ទឹកបក់ខ្យល់ប្រច្រាស់ខ្យល់ទៀតបក់កសែងប្រច្រាស់ខ្យល់បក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 ់រួចកូនប្រហើបដៃតម្លាក់ខ្សែចូលក្នុងទឹកភ្លុងម៉ែទីម៉ាស់កូនក៏តំជើងក្នុងលើទូកសោតគាត់សោតឲ្យលោកជុងគាត់លើទូកបៀងមកជើងចឹងកូនប្រាប់ប្តីប្រឡែងចវាប្រឡែងចៅឲ្យដដែលតាមតាណាដដែលចុះក្រោមវិញហូរបដៅទឹកមកវិញហូរបដៅទឹករហូតមកដល់ច្រាំងទលេផ្ទះគាត់អមទូកចូលគៀនគាត់ថាស្អែកបើហែងមិនមកស្ពះអញដល់កន្លែងទេហើយកុំហៅអញមីម៉ាស់អើយអាយអាយបើសិនជាហែងមិនមកស្ពះអញដល់កន្លែងទេហើយកុំហៅអញមីម៉ាស់ឡើងបានដូចចិត្តកូនស្អែកឡើងបានដូចចិត្តអាហ្នឹងអាបងថ្លៃហ្នឹងអាបងថ្លៃហ្នឹងគាត់មកស្ពះម៉ែដល់ផ្ទះម៉ោងអាសើម៉ោង3ជាងឲ្យប្រពន្ធនិងកូនកន្លោះជូនមកជូនមកដល់ភ្លាមវាដឹងថាម៉ែនឹងធ្វើកូនឯងដឹងវាមិនទេវាមកកូនឯងដឹងហ៎ដាតឡើងតបៅទាំងអស់ដាតឡើងតបៅម៉ែក៏ធ្វើថៃដាតឆ្កែដាតឡើងតបៅទាំងអស់កូនដាតខ្ទុះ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 ដាតស៊ីអីអត់កើកូនស៊ីអីអត់កើហើយស្បែកឡើងស្ងួតកូនវាក្តៅដល់ថ្នាក់អីគេកូនក្តៅដល់ថ្នាក់គេយកកសែងជ្រលក់ទឹកយកមកគ្របវាទៀតក៏វានៅតែក្តៅវានៅក្តៅក្តៅខ្លួនវានៅបីសកាវាដឹងថាវាត្រូវបោះម៉ែដែរម៉ែម៉ែម៉ែទីម៉ាស់មករោម៉ែទីម៉ាស់មកសុំបម៉ែទីម៉ាស់មកសុំបម៉ែទីម៉ាស់ដឹងម៉ែគាត់ចេះគាត់ថាគាត់អញមិនមែនអ្នកលេងអីទេតែគ្រាន់តែផ្ដាំហែងណានាងនាងប្អូនណាហៅប្អូននាងមីងផ្ដាំហែងណាចេះឯងឲ្យចេះឲ្យចេះក្រែងគេចេះឯងប៉ុនតលេចេះគេប៉ុនសមុទ្រកុំក្អេងក្អាងកុំមនួតណាស្រុកនឹងផងកូនភុំទ្រាផងរឿងអីអ្នកលេងអាគុំបន្តិចកុំក្អេងក្អាងណាមីងបដៅឯង កុំឃើញគ្នាអញ្ចឹងហើយចង់កាច់គ្នាហើយទៅអត់រួចទេហើយធ្វើបានតែមនុស្សល្ងងល្ងងភ្លើភ្លើទេហើយប៉ះគេអ្នកមេអញឲ្យឲ្យស្គាល់ត្រីដាប់ឆ្កែវាក្នុងទឹកហ្មិចបើហើយចង់បានវិញហើយចង់សាបហើយចង់ឲ្យវ៉ាដោះហែងវិញវ៉ាអត់សុំអីហែងច្រើនវ៉ាសុំហែងតែម្យ៉ាងវ៉ាសុំតែម្យ៉ាងឯងណាឈប់ធ្វើគ្រូបើហែងធ្វើទៀតហែងនឹងទៅងាប់គេងាប់ឯងឈប់ធ្វើគ្រូខ្ញុំប្រាប់ឈ្មោះអាមួយហ្នឹងមានពីណាចង់ដឹងឈ្មោះហ៎កែលោអ្នកនៅអង្គរបាននឹងស្គាល់កែលោអ្នកនៅអង្គរបាននឹងស្គាល់ហ៎ឈ្មោះអាពូតលឹបអាមួយហ្នឹងឈ្មោះអាពូតលឹបម៉ែគាត់ថាសុំឲ្យហែងឈប់ធ្វើគ្រូបើហែងធ្វើទៀតហែងធ្វើគេងាប់អញ្ចឹងណាវាសន្យាថាវាអត់ធ្វើទៀតទេវាថាវាឈប់ហើយវារៀងហើយវាលេងចង់ហើយវាលេងធ្វើហើយវាលេងធ្វើហើយដឹងម៉ែទីមកគាត់ថាមិនបានហឹមកែហែងធ្វើលេងហ៎ហើយចង់ធ្វើលេងអញលេងមួយហែងទៀតលេងលេងមួយហែងនឹងអញអត់លេងមិនតែគេខ្ញុំហៅថាអ្នកលេងអត់អាសនៈពូជអ្នកលេងអត់អាសនៈពូជអ្នកលេងអត់វត្ថុស័ក្តិសិទ្ធិងាប់ស្អីក៏លេងបានដែរមិនបាច់ចាំបាច់ខ្នាយតាន់ចកោមខាននប់ព្រឹកគ្រាប់ផ្ទះបាញ់ស្អីទេមិនបាច់កាឡាឋានកាឡាពុកឆ្អឹងអីទេងាប់ហើយតែច្បាដងទូកម៉ែធ្វើបានដែរកុំអើយស្គាល់ម៉ែអញច្បាស់កូនឯងយល់ដល់ពេលចឹងកូនឯងយល់ថាគាត់ថាបានអញ្ចឹងគាត់លើកលែងគាត់ឲ្យគាត់ដោះឲ្យដល់ពេលចឹងគាត់ថាទៅវិញហែងទៅវិញណាហែងទៅវិញទឹកអង្គទឹកអង្គតែយកអង្គនេះណាកូននេះយកអង្គតណើបទឹកអង្គតណើបក្បងដាក់3កែវផឹកបែរមុខទៅទិសខាងលិចបែរទៅទិសខាងលិចហើយផឹកទៅជីហើយផឹកប៉ុណ្ណឹងតែជីហើយវាទៅមែនកូនវាទៅផឹកវាទៅផឹកណារឿងហ្នឹងវាកន្លងមក2ខែជាង2ខែជាងយល់ទេក៏លិចលឺតំណឹងថាអាហ្នឹងវាងាប់អាហ្នឹងវាងាប់អាបមួយវាងាប់ដល់ពេលងាប់ទៅកូនអាកូនកន្លោះអាសាលីហ្នឹងវាលួចប្រាប់ថាវាងាប់សារអីអត់ធ្វើស្នេហ៍គេចូលវាសន្យាថាវាជប់ធ្វើស្នេហ៍ហើយហើយវាធ្វើស្នេហ៍គេងាប់អត់អំណាចអាគមអួតក្អេងក្អាងនាំវិនិច្ឆ័យខ្លួនឡាប់ហ៎អំនួតនាំតែវិនិច្ឆ័យខ្លួនទេអត់ចំណេញអីសម្រាប់យើងសោះហ្មងកុំអួតកុំចង់សាកគេចេះឯងប៉ុនតលេចេះគេប៉ុនសមុទ្រណាលេងប៉ះអ្នកដៃឆៅផងលេងណាលេងប៉ះមិនបាអើយអាចស្គាល់ហើយពុកអាចស្គាល់ហើយណាជួបទៅឃើញចឹងចឹងនឹងម៉ែលេងតែបន្តិចទេកូនម៉ែមើលម៉ែលេងតែបន្តិចតិចហែងមកប៉ះគាត់ជំពាមប៉ះម៉ែទីមកផ្ទះប៉ុណ្ណឹងសូមមកបាក់ផ្ទះផ្ទះលើណាខ្ញុំនៅមានរឿងមួយទៀតដែរតោះនេះរឿងម៉ែរឿងពុកយ៉ារឿងពុកយ៉ាដែរកូនតែប៉ះរឿងតម្រាគ្រូខ្មែរអឺដោយពុកយ៉ាអីហ្នឹងកក់ដបងវាយអញផ្អើលភូមិអញកំភ្លើអត់ស្គាល់ពុកយ៉ាចប់បាត់អូខេតោះនេះរឿងរបស់យើងប៉ុណ្្នឹងឯងចាំយើងជួបរឿងពុកយ៉ាតទៀត។